របៀបដូរលេខកូដទ្វារចាត់ផ្កាយនឹងទ្រូងជ្រូករួចបញ្ចូលលេខកូដចាស់ចូលបន្ទាប់ពីវាលេខកូដចាស់ចូលចុចសញ្ញាទ្រូងជ្រូកដើម្បីបញ្ចូលបន្ទាប់មកជ្រើសរើសយកពាក្យខាងលើរួចចុចសញ្ញាទ្រូងជ្រូកបន្ទាប់មកជ្រើសរើសយកពាក្យ Add Manager រួចចុចសញ្ញាទ្រូងជ្រូកបន្ទាប់មកឃើញពាក្យ Add Face យើងចុចសញ្ញាទ្រូងជ្រូករួចមើលទៅលើកាមេរ៉ាខាងលើពណ៌ក្រហមដើម្បីយើង set up មុខជាមួយទ្វារបន្ទាប់មកយកលេខ8ដើម្បីបញ្ជាចុះមកក្រោមរួចជ្រើសរើសយកពាក្យ Add Finger បន្ទាប់ពីជ្រើសរើសរួចហើយយើងយកមេដៃ scan ជាមួយទ្វារ8ដងបន្ទាប់ពី scan រួច system នឹង load សញ្ញាជោគជ័យបន្ទាប់ពីជោគជ័យរួចយកលេខ8បញ្ជាចុះមកក្រោមរួចយកពាក្យ Add Password ចុចសញ្ញាទ្រូងជ្រូកដើម្បីបញ្ចូលលេខកូដរួចវាលេខកូដដែលលោកអ្នកចង់បានបន្ទាប់មកចុចសញ្ញាទ្រូងជ្រូកដើម្បីបញ្ចូលរួចហើយវាលេខកូដម្ដងទៀតដើម្បីផ្ទៀងផ្ទាត់